បាទសូមគោរពជំរាបសួរសួស្តីក៏ដូចជាស្វាគមន៍មកកាន់ Channel Hai 168 Channel មកតោះថ្ងៃនេះខ្ញុំសូមបង្ហាញអំពីការដោះសំបុកម៉ាស៊ីនត្រជាក់ឬក៏ Aircon Filter របស់ឡាន Toyota Pro 204 ដល់09បាទអញ្ចឹងយើងទៅមើលទាំងអស់គ្នាបាទមកទីតាំងសំបុកម៉ាស៊ីនត្រជាក់បាទ Toyota ព្រោះយើងគឺនៅក្នុងនេះបាទនៅជាប់ជាមួយនឹងនៅខាងផ្នែកខាងមុខជាប់ជាមួយនឹងតកង់ឡានគឺខាងអ្នកអង្គុយពីមុខនេះបាទរបស់ឡាយយើងដោះវាមកហើយបន្តមកយើងមើលកលឹះគៀននេះទាញវាបន្តិចមកហើយខាងនេះខាងដែរទាញវាមកបាទបន្តមកគឺដោះបានហើយបាទនេះបាទបាទបានហើយអញ្ចឹងសំបុកម៉ាស៊ីនត្រជាក់គឺនៅទីនេះបាទនេះយើងធ្វើការដោះវាមកនេះបាទនេះហើយគឺជាសំបុកម៉ាស៊ីនត្រជាក់ Toyota Pro 204 ដល់ 09 អញ្ចឹងបើសិនជាការប្រើប្រាស់របស់យើងហ្នឹងវាមានលក្ខណៈប្រើប្រាស់ច្រើនប្រើប្រាស់ម៉ាស៊ីនត្រជាក់ច្រើនណាស់ណាអញ្ចឹងយើងអាចឧស្សាហ៍ដោះវាហើយយកទៅឲ្យកន្លែងដែលគេមានខ្យល់ហ្នឹងឲ្យគេបកផ្លុំឲ្យណាបាទដើម្បីកុំឲ្យម៉ាស៊ីនត្រជាក់របស់យើងហ្នឹងវាស្ទះរុនបាទវាបើយើងនិយាយទៅវាដូចជាសំបុកអែដែរបាទបើសិនជាការប្រើប្រាស់របស់យើងច្រើនយើងគួរតែឧស្សាហ៍ដោះវាដើម្បីផ្លុំវាណាកុំឲ្យវាមាននៅជាប់ដីការធ្វើបែបនេះគឺធ្វើឲ្យម៉ាស៊ីនត្រជាក់របស់យើងហ្នឹងត្រជាក់បានល្អបាទហើយម៉ាស៊ីនរបស់យើងក៏វាធូរទៅតាមនឹងដែរបាទអញ្ចឹងក្រោយដែលយើងសម្អាតហើយយើងអាចដាក់ចូលទៅវិញបាននេះបាទវាអត់មានអីពិបាកទេបាទបងសុភាពនារីក៏អាចធ្វើបានដែរបាទអញ្ចឹងហើយយើងដាក់នេះឡើងទៅវិញអធិស្ឋានដែលថាតែខ្ញុំដៃមួយខ្ញុំពិបាកដាក់អញ្ចឹងហើយខ្ញុំសូមបញ្ចប់វីដេអូត្រឹមតែប៉ុណ្ណេះហើយក៏អរគុណទស្សនិកជនដែលបានទស្សនាហើយសូមជួយ Subscribe Channel នេះផងហើយជួយ Like Share ហើយនិង Comment ផងបាទបាទសូមអរគុណច្រើនសូមជម្រាបលាបាទ